បាទតាមរយៈ Facebook បញ្ញើក្អែកលក់តាមរយៈលេខទូរស័ព្ទ0983639070882864បាទសូមអរគុណបាទដងផ្នែក4មកទៀតហ្នឹងពុកម៉ែបងប្អូនដងផ្នែក4សង្រេច4ឯជន់បងអញអាសាំផ្នែក4សង្រេច4នេះមកថ្មីថ្មីហើយបានប្រមាណដង2 4 6 10ដងជាងកលឹងតែបានប្រមាណលើពុកម៉ែបងប្អូនអាចក៏មកបានអាស្អាតនេះផ្នែក4សង្រេច4សាច់ពួកគេស្ដើងបន្តិចសាច់ចាំងរកអូវាលហាត់ជើងអាអើអាសាច់យ៉ាងស្ទើស្ដើងសាច់មិនដល់ផ្នែកតែច្បាស់ច្បាស់តែច្បាស់ច្បាស់ហើយវាសង្រេចវាច្បាស់ច្បាស់ទៅតែសង្រេច4ខាងសង្គ្រាមពួកវិជ័យសង្គ្រាមបងបងធ្វើកាំងទៅហ៊ានកងពលខាងអង្គរៈជាយុទ្ធប្រើទៅចាគេអីគេអញ្ចឹងទៅរួចបាច់ចាំចាចាយូរយូរជាជាខ្សែកមកខ្សែមកខ្សែទៅមិនធន់អមដូចបីណាស់ស្អីគ្រប់ហ่ะមិនមិនចាំទៀតផ្នែក4សង្រេច4ផ្នែកខាងសង្គ្រាមអានឹងខាងអូស៊ីណាមើលហើយអានេះបាត់លើកចេញទឹកលើនេះសង្រេចយាដងផ្នែក4សង្រេច3ក៏គេប្រើដែរណាប៉ុន្តែតផ្នែក4សង្រេច4ចឹងច្បាស់ច្បាស់ចឹងណាផ្នែក4សង្រេច4ណាច្បាស់ច្បាស់ចឹងហើយចង់បានទាំងមូលកំងភ្លាមភ្លាមចាយូរបន្តិចកន្លងអស់ហើយតោងតាយូទីកន្លងអស់ហើយអីគេស្រាប់ផ្លាទីនវាចោលខ្លាយស្រាប់ផ្លាទីនទៅព្រះអស់ទីលេងស្រាប់ប្រាទេចូលចាល់ចូលចាល់ចូលខ្លាធំមួយណាពឹងតតែត្រូវយកយកយកតែមក10ព្រះចំណាញ់10ព្រះអត់មានណានេះតចូលខ្លាធំមួយតែតមិននេះចូលពាក់ខ្សែបើតាមពុតកញ្ចក់ខ្លានិយាយមែនកញ្ចក់ខ្លាដើរដីនោះមានយន្តយន្តមកកកតកស្មើព្រះពួងយ៉ាប់ចេះនិយាយបងពួកអានគេយកតែដាក់កសោឡានចោលអីតាព្រោះតែឈាមឲ្យតែក្រាបបាត់ខ្លួនយកកញ្ចក់ខ្លាយកពាក់ស្មើព្រះហ្នឹងហើយនេះដល់ផ្នែក4ណាសោះប៉ុណ្ណឹងណាវាត្រូវតែលើលើហើយយកអឺបងបងនៅខាងកំពង់ចាមខាងកំពង់ចាមមើលហើយទៅវាប៉ុណ្ណឹងឯងកំងហើយហើយគ្រប់គ្រប់ជាប់មួយឯងជាប់ឡើងយកមួយអានេះនេះនេះអាណាក៏បានមើលទៅវិញដាក់ផតពុកពុកមើលស្អាតក៏ទៅស្អាតទៅគេនេះអត់បានឡើយមុំស្អាតខ្ញុំខ្លាំងថតសាច់នៅអុយដែរនៅសាច់ដងបបពណ៌នេះគេនេះហើយយូបាននេះបងថៃចង់ទៅសើពាក់អានោះមកទៅអីមកឃើញចឹងទូញញ៉ៃអត់ហ៊ានពូពូណែបើពុះពី10នេះបានតាចិត្តសុខគ្រប់ចង់ច្រើនចូលនេះចេះថាដងបើបានប៉ុណ្ណេះដល់ប៉ុននេះបានទៅ110គ្រាប់ឯង120ឯងកន្លងទៅពួកប៉ុននេះគ្រាន់តិចដល់មិននិយាយណាហើយម៉ៅមកសានេះអត់តិចមកសានេះអត់